ជាបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ាត់សប្រាំបីFM ផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបនៅក្នុងដំណើរការកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងនាថ្ងៃត្រង់នេះគឺមានវត្តមាននាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយតទៅនេះនាងខ្ញុំសូមជូនចំណងជើងព័ត៌មានសំខាន់ៗជាមុនសិន លោកសំរងស៊ីថាគ្មានច្បាប់ណាអាចផ្តាច់ទំនាក់ទំនងបុគ្គលនិងគ្រួសារនោះទេរាជធានីខេត្តប្រាំពីររបស់កម្ពុជានឹងចូលរួមប្រឡងប្រណាំងទីក្រុងទេសចរស្អាតអាស៊ានលើកទី1អ្នកនាំពាក្យក្រសួងសុខាភិបាលថាកម្ពុជាពុំទាន់មានឆ្លងជំងឺផ្ដាសាយជ្រូកនៅឡើយទេ អាមេរិកក្រុងធ្វើតេស្ត missile ICBM នៅថ្ងៃទី2សីហានេះផ្ទុះអាវុធផ្អើលក្នុងតុលាការក្រុងមូស្គូប្រទេសរុស្ស៊ីសម្លាប់មនុស្ស4នាក់ ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ ជាប្រតិកម្មតបទៅនឹងច្បាប់ស្តីពីគណៈបកនយោបាយថ្មីដែលហាមទាន់ដិតមិនឲ្យមានទំនាក់ទំនងជាមួយនឹងគណៈបកនយោបាយលោកសំរងស៊ីថាលោកនៅតែអាចរក្សាទំនាក់ទំនងជាលក្ខណៈបុគ្គលជាមួយនឹងមនុស្សគ្រប់គ្នាដែលឡែកគណៈបកសង្គ្រោះជាតិប្រកាសមិនទទួលខុសត្រូវប្រសិនបើសមាជិកបកតេតងសំរងស៊ីជាឯកជន យើងស្ដាប់ត្រីសីហលំអិតជួនព័ត៌មាននេះបើតាមច្បាប់ស្តីពីគណៈបកនយោបាយដែលត្រូវបានធ្វើវិសោធនកម្មពីលើកហើយនោះគណៈបកសង្គ្រោះជាតិអាចនឹងប្រឈមការរំលាយចោលប្រសិនបើនៅតែរក្សាទំនាក់ទំនងជាមួយនឹងលោកសំរងស៊ីទោះយ៉ាងណាអតីតប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងនៅក្នុងបទសម្ភាសន៍ជាមួយនឹងវិទ្យុសំឡេងសហរដ្ឋអាមេរិកថាគ្មានច្បាប់ណាមួយអាចផ្តាច់ទំនាក់ទំនងរបស់លោកជាមួយមិត្តភក្តិឬក្រុមគ្រួស
giang học nát có chia bộ cung chia cửa xa chia mít phép khuyên chấp nà ai hàm khoát mình ao dương chạy tông vì mà nẹ tư mà nẹ khăn ông lạc khả nạ chia bộ cung cửa xa ai cửa chôn nụ tê dù khơi thà chia ca khu hết để khả nạ bạc ca nằm nà hay nẹ đất nông bật tế sập hay nâng cứ khai khiêm nâng cứ khai khu hết ខ្លាចសំរងស៊ីខ្លាចមួសខ្ញុំខ្លាចឈ្មោះខ្ញុំខ្លាចសម្លេងខ្ញុំឯកខ្លាចសំរងស៊ីឯកខ្លាចម្លេះលោកសំរងស៊ីមានឈ្មោះជាតន់ដិតក្រោយត្រូវបានតុលាការកាត់ទោសជាច្រើនករណីរហូតត្រូវលាលែងពីតំណែងជាប្រធានគណៈបកនិងថ្មីៗនេះត្រូវបានបង្ខំឲ្យផ្ដាច់ទំនាក់ទំនងជាមួយគណៈបកសង្គ្រោះជាតិទាំងស្រុងតែម្ដងលោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានបញ្ជាក់ប្រាប់វិទ្យុវិយោថាគណៈបកស
ការបង្ហោះការជេរប្រមាថលោកថាស្លាប់ពីសំណាក់សកម្មជនបកប្រឆាំងលោកហ៊ុនសែនបានប្រមាណថាការជេរប្រមាថចង់ឲ្យលោកស្លាប់មេបកប្រឆាំងនិងស្លាប់មុនគេព្រោះទង្វើរបស់សកម្មជនគណៈបកប្រឆាំងនេះហើយជាទីវាលកប់ខ្មោចបកខ្លួនឯងការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីយ៉ាងដូច្នេះគឺធ្វើឡើងនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនៅព្រឹកថ្ងៃទី1សីហានេះយ
trời cái nắp bắt xong khuôn chít tầng ớ, ôi mơ bì xe mà chắc đồ bọc lưu nơi bàn chấp bác chấm phúc ca pra bằng đánh xong cung Facebook. Lúc hôn sáng bàn cú bình chạy tha bà lúc hôn sáng xe lắp cái nắp bắt bà chăng mân chấm nành lời. Hai phút tùy tư vinh nâng khát bóng chá ơn bì bố, còn cầm lăng bà đập bà vốt nâng chinh mốc xe lắp cái nắp bắt bà chăng môn kì. Lúc này dù ra bàn tay hôn sáng bàn bình dồi tha nửa bê đẻ ớt này dù ra bàn tay rì ra thà bì bà nâng trâu rô lý đầy sài bà vọt hai con cầm lăng bà đập bà vốt khám mít nạ cực rộng tì. Đôi chân này bà nạ trong kênh chùm nânh bì kà sạp bà bà lục hôn sáng cả nạ bà bà chăng nâng trâu cổ thân ạ. Thảm phiêu của đứa khói mê bà chăng mơ xa má chức ca bà bà lục hôn sáng bà
Bà sân chìa bọn ai hôn sang slap này anh nâng cổ thân ạ một kì tì. Vì chìa tì cần lấy cọc không ai bỏ luôn. Màn toàn ở luôn màn toàn ngăn ra tập hiếp đã bấy khung krong sự việc cả tì. Hoa lâu chẩm nânh ở luôn. Bàn mọc vì ca slap ở bỏ hôn sang. Vì miên chẩm luôn tách chiên. Ca để tục ai hôn sang nở ruột. Nói phê về liên đi. Hôn sang ra xa bàn là ca khúc krong lơ cầm lăng chẳng. Còn tay ớt vì hôn sang. Mình và các thế, nơi bê nụ, cứ rát tha bị bán ớt miên các bạn. Đồng này nhờ bó, rát màn trái chậm ớt, nâng trái rồi liên chìa xoay bọt. Phần tay nè, đã cực cực, ông cực việc còn tốt, đại chìa thân đã cực mục địa xa tiền á. Cứ màn trái bán bắt bọn thế. À nâng hơi chìa chậm nói cực thân á, xa mẹ em ớt luôn. Bạn thay vì nếp bởi mục ra thập bị bà Campuchia bạn sẽ nạ đồn nhạc pra bằng đài xung cung Facebook cộng sang cửa ai bởi tế chiến tạm rồi dạy ca bẩm bối bà rạy ca xung cung hay trở tại miên ca prong rạy ca bố khăn nông ca pra rưu bằng hóa bà đầm minh rồi bọc luôn. Lúc thà sắp ngay rồi thập bị bà cầm bông tại kết thà thua giang mạch đảm bây tốp sát nâng cực cọng ca bẩm hóa bà đầm minh mạnh phật rưu biết cho cha mà rám đôi bề nì. Giang nạ cả đói xâm rạp cả nạp bà xung cung chiến cần lo mốc thu lọc bàn bà để xếp chùm bố ca cho bà cánh ở rộ bò lúc hồn sàn. Cần nạp bà bà cháng thêm thằng bàn sàn xong ở nhạc quòm trô rộ bọc luôn, bên chọc ca bà bịa xâm đầy chê bà mát, lưu nhạc đực nôn bà tế tàm rồi dẹp bà bòm sắp xài bà xinh xinh. Lúc cầm sọc khá bà thiên cần nạp bà xung cử chít, thu lọc bàn mong hò nơi lưu tùm bò Facebook rộ bọc luôn, cho nơi thằng ngay tị đọc bây khai mạc ra chân năm bì bò nọ bà mùi. Bạn chặt tốt cả chê bà mát vô ai sẵn cung khám ai thay lạ cho dàng thân ngôn thân ngô, phiếp thay thân nô nâng bạch bóng kịch giang nụ phiếp chít. Đối chí nè lục xin à xong ai xin mà chắc cả nạp bà sẵn cử chít đang ớ, trời ta bình chốc cả bà phía xâm đầy chê bà mát cực rụ phiếp xinh xinh. Rì ai xâm rạp lục bằng đất sọc túi nâng lục bằng đất miền ní, đại chí nè vì phía nâng nè sắc xa xài chư sẵn cung bàn dô khởi thà, bà chấp bòn bọc bà thoa chê bà mát bàn thay lạ cho. Bà thiếp bì ca bò chắc nọt thân ạ chết chân năm bì bòn đập bầy. Bòn tay ca thay lẹ cho ní, cắt bần thoi nơi thân ạ lỡ. Chùm nạch ai sẽ cầm một chôn thân ạ cào vinh nơi tay bần to cát miên chì hồ hái, nơi ta bần đánh sống cung Facebook. Lúc đất đáp dân nghĩa mộng dịa ẩm phí rừng ra nơi ai rõ sập hiệp này vinh. Lúc hình xâm rân đại chìa bà thiên rõ sập hiệp bàn bà đề sát xâm ná rập bọc krom nẹ đầm nàng riêng cả nạ bạ sông cửu chết lục xôn cháy. Đại bàn xin nào xông ai môn trái cửa xung ra nâng tham hợp bốl bằng hành bì cầm rung rú rứa cả rạch thàn bôm sách. Lực nông đầm bọn áp phía rẽ châm rộng sạch bây tà tay. Ní bà tam lục lênh bình lông nẹ nôn phía rõ sập hiệp. Lục lênh bình lông bàn bồn dô tha mù là hạt đại bà thiên rõ sập hiệp bà đề sát kỳ đời xa tài lịch khách rõ bò lục xôn cháy. Mình bàn ai rõt mần trái mộc bòm phương nụ tế cư chìa lịch khách xa ai cửa xuống cài xa ra chó rư có ạ nụ khách. Bẹp bọn nâng rướng nơi ai khách có cổng. Lục thà cả rần này ní mần mên chìa xa mặt tài cách rõ bò rõ sập hiệp tế cư chìa rương rõ bò rít rõ thà phị bál. Bà rõ sập hiệp vừa ảnh chấn miền này thá chứt chứa rách cách ca rõ bò rít rõ chỉ lịch khách đang gặp thế này ông như là một đoàn minh trai phải giải cho ông chỉ riêng đang lên mình đang được cái nào để tra học được cũng quân minh trai cũng vui được tạm mình chơi thì mới chỉ cứ rồi thà mình riêng những người đấy chơi cả dùng loan chơi chơi trong cái cả đó là toàn bán được mình chịu được nên nhất là mà chúng muốn thì mình hỏi trai phải giải cho cái nhà thằng cái chuông cái này nó mình chèn máu rồi biết mình chèn máu là bây cứ đồng đến cả bông cạn bông ấy nó นั่นคือเรื่องบริษัทบ้างแต่ที่นั้นสมัยเรื่องมันจะมีจังไอ้ต้องไปเจ็บบันทึกหลักฐานนั่งไอ้ข้อในเตวิธีไอ้ดำเอ๊ะไม่เคยไปในกฎเกณฑ์ที่เรียกเรื่องมันเป็นตัวตั้งรับเองจับก่อนจะต้องดามมันก็ต้องกดยุ่งอ่ะไม่ตราในหกสมบูรณ์นั่นไม่ตราใจของมือมันยังมือมันนั่นก็ต้องดามมันก่อนอย่างนั้นโยดามที่คุกที่คุกอะไรเนี่ยแต่ตามที่บอกก็คือมีข้อที่อันนั้นเรื่องมันเกินไปเรื่องมันจัง จลนาประลองประนังตีกรงติสจอสอาบอาเซียนเลติมุยประเทศกัมพูชีบันดาเรียทินิคาจำนวนปรัมปีโจรวมการประกุดประเจนิไฮปิธีประกาศเจลิพีนังประประตูนีเอาการเวติกาติสจออาเซียนชนำปีปอนดับปรัมใบเนอไอประเทศไทยเซิงมารังอริกาปอดมีนปุสดา Lúc thông khốn rốt mình trái cửa xuống tích chó bàn lực làng tháp bay cập hiếp tì cổng tích chó sát ở xin trời đọc sát bánh hà xâm rám. Sẽ đập thân nọ bằng quân à nà mai xa trí nát nâng mình đùl bò rà miên tích chó. Đâm bay bởi chênh dục chê lập hiếp tì cổng tích chó sát ở xin nợ đàm chân năm phí bòn đọc rầm bày nì.
Cả lực lãng rộng bỏ lục thông khôn ní, cứ nợ khôn nông cách bởi chúm sẽ đầy bì cho lãng bà lòng bà năng tì cổng tì cho sát á xín, nợ thang ngay tì mùi khai xe hạ chân nằm bì bòn đọc rằm bì nìa tì sẽ đầy ca cổ xuống tì cho. Xem rạp bà tì càm bà chìa rì rò thạp bì bát bàn án nhát ở rì thị ní khai chùm nôn rằm bì, đâm bây chô rùm khôn nông cho lãng bà lòng bà năng tì cổng tì cho sát á xín lực tì mùi, rùm miên rì thị ní phân bình khai xìm riếp, khai bạc đâm bóng khai cầm bốt, ខេត្តកែបខេត្តព្រះសីហនុនិងខេត្តកំពង់ចាមហើយពិធីប្រកាសជ័យលាភីទីក្រុងទេសចរស្អាតអាស៊ាននេះនឹងប្រព្រឹត្តទៅនាឱកាសវេទិកាទេសចរអាស៊ានពីព័ន្ធដប់ប្រាំបីនៅប្រទេសថៃគូបញ្ជាក់ថាមកដល់បច្ចុប្បន្នអាស៊ានបានរៀបចំដាក់ចេញនៅស្តង់ដារគុណភាពទេសចរកម្រិតតំបន់រួមមានប្រាំពីរស្តង់ដារក្នុងនោះស្តង់ដារសន្តិការបៃតងអាស៊ានស្តង់ដារផ្ទះស្នាក់អាស៊ានស្តង់ដារស្ប៉ានិងផាសុកភាពអាស៊ានស្តង់ដារសហគមន៍ទេសចរអាស៊ានស្តង់ដារទីក្រុងទេសចរស្អាតអាស៊ាននិងស្តង់ដារបន្ទប់ប្រជុំអាស៊ានសម្ដៅសម្រេចឲ្យបាននៅចក្ខុវិស័យនៃការបង្កើតជាប្រកួតប្រជែងទេសចរអាស៊ានក៏ដូចជាដើម្បីធានាការអភិវឌ្ឍវិស័យទេសចរអាស៊ានប្រកបដោយនិរន្តរភាពនិងសមធម៌ស្របតាមផែនការយុទ្ធសាស្ត្រទេសចរអាស៊ាន2016-2025លោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅយប់ថ្ងៃទី1ខែសីហាបានចុះត្រួតពិនិត្យដំណើរការជួសជុលនិងសាងសង់ផ្លូវជាតិលេខ2ដែលកំពុងតែមានស្ថានភាពលំបាកធ្វើដំណើរនេះជាផ្នែកមួយនៃការអនុវត្តគោលការណ៍របស់ក្រសួងទាក់ទងទៅនឹងការជួសជុលនៅពេលយប់ក្នុងគោលបំណងពន្លឿនការជួសជុលនិងសាងសង់ឲ្យបានឆាប់រហ័សសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋអឿនភិរារាយការណ៍ជូនព័ត៌មាននេះការចុះពិនិត្យដំណើរការជួសជុលនិងសាងសង់ផ្លូវជាតិលេខ2ទាំងយប់បែបនេះរដ្ឋមន្ត្រីក្រសួងសាធារណការលើកឡើងថាគឺចង់បង្ហាញដល់ប្រជាពលរដ្ឋពីគោលការណ៍របស់ក្រសួងដែលបានសន្យាធ្វើផ្លូវនៅពេលយប់ដើម្បីពន្យារការជួសជុលនិងបញ្ជាការកកស្ទះចរាចរណ៍នៅពេលបើកការដ្ឋានធ្វើផ្លូវសូមស្ដាប់ប្រសាសន៍របស់លោកសុនចន្ទថុលបន្ថែមហើយថ្ងៃនេះខ្ញុំបានមកដល់ទីតាំងនេះដើម្បីបង្ហាញបងប្អូនប្រជាពលរដ្ឋថាតារដ្ឋធម្មបាលតែក្រសួងសាធារណការថាសន្យាវាមិនគឺធ្វើតាមដល់ហើយមិនដែលនិយាយចោលទេថាខ្ញុំធ្វើពេលយប់ខ្ញុំត្រូវទៅធ្វើពេលយប់ហើយបងប្អូនឃើញបងប្អូនប្រជាពលរដ្ឋឃើញជាក់ស្ដែងមែនណាដើម្បីកុំឲ្យកកស្ទះចរាចរណ៍មានការលំបាកទៅបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរលើផ្លូវជាតិលេខ2របស់យើងនេះឯងឆ្លើយសំណួររបស់អ្នកសារព័ត៌មានថាតើគោលការណ៍របស់ក្រសួងនឹងធ្វើផ្លូវផ្សេងទៀតនៅពេលយប់ដែរទេលោកសុនចន្ទថុលឲ្យដឹងថាជាគោលការណ៍រួមគឺក្រសួងចង់ឲ្យមានការធ្វើផ្លូវនៅពេលយប់ទាំងអស់តាមដែលអាចធ្វើទៅបានព្រោះលោកថាការធ្វើផ្លូវនៅពេលយប់ងាយស្រួលដល់ក្រុមការងារនិងគ្មានការកកស្ទះចរាចរណ៍ប៉ុន្តែរដ្ឋមន្ត្រីរំនេះបញ្ជាក់ថាករណីខ្លះមិនអាចធ្វើនៅពេលយប់បានទេដោយសារតែក្រុមហ៊ុនគត់គង់កៅស៊ូមិនមានលទ្ធភាពផ្ដល់ឲ្យទន្ទឹមនឹងនេះរដ្ឋមន្ត្រីសុនចន្ទថុលបានបញ្ជាក់ជាថ្មីថាចំពោះការជួសជុលនិងសាងសង់ផ្លូវនេះគឺក្រសួងបានបែងចែកក្រុមការងារច្បាស់លាស់ដាច់ដោយឡែកដូចជាមន្ត្រីបច្ចេកទេសនិងមន្ត្រីសាធារណការដើម្បីមើលការខុសត្រូវលើការងារនេះការបែងចែកនេះលោកបញ្ជាក់ថាដើម្បីធ្វើយ៉ាងណាក៏សាងផ្លូវឲ្យរឹងមាំតាមបច្ចេកទេសនិងលុបបំបាត់ពាក្យតិទៀនការចំអកលោកលើកលោកមកដែលថាគ្មានប្រទេសណាធ្វើផ្លូវជាប់រហូតដូចកម្ពុជាទេសូមបញ្ជាក់ថាគម្រោងសាងសង់ផ្លូវជាតិលេខ2នេះក្រុងចំណាយថវិកាប្រមាណ56លានដុល្លារអាមេរិកក្រោមកម្ចីឥណទានពីរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េនិងថវិកាបដិភាគរបស់រដ្ឋាភិបាលកម្ពុជាប្រមាណ8លានដុល្លារកន្លះមានប្រវែងសរុបចំនួន66គីឡូម៉ែត្រចាប់ពីរង្វង់មូលក្រុងតាខ្មៅរហូតដល់រង្វង់មូលអូចំបក់មានប្រវែង57គីឡូម៉ែត្រនិង9គីឡូម៉ែត្រនៅលើផ្លូវជាតិលេខ22ក្រុងក្រាលកៅស៊ូអេស៊ីការសាងសង់ឡើងវិញនេះមានកំណត់ផ្លូវខ្លះនិងពង្រីកទៅជា4កន្លងហើយកន្លែងខ្លះទៀតពង្រីកឲ្យបានធំជាងពេលបច្ចុប្បន្នដើម្បីសម្រួលដល់ការធ្វើដំណើរពាក់ព័ន្ធទៅនឹងរដ្ឋមន្ត្រីក្រសួងសាធារណការដែរគឺលោកសុនចន្ទថុលបញ្ញាថានឹងសាងសង់ផ្លូវនៅកម្ពុជាឲ្យមានគុណភាពរឹងមាំព្រោះលោកមិនចង់ឮតទៅទៀតចំពោះការរិះគន់ចំអកថាផ្លូវនៅស្រុកខ្មែរធ្វើជាប់ប៉ុន្តែមិនមែនធ្វើជាប់បានយូរច្រើនឆ្នាំទេគឺធ្វើជាប់ជាប្រចាំលោករដ្ឋមន្ត្រីលើកឡើងដូច្នេះនៅក្នុងឱកាសចុះពិនិត្យការជួសជុលផ្លូវជាតិលេខ2កាលពីយប់ថ្ងៃទី1សីហាសូមស្ដាប់សាវវិសាលនៅស្រុកខ្មែរធ្វើផ្លូវជាប់តែមិនមែនជាប់យូរទេគឺធ្វើជាប់ជាប្រចាំនេះគឺជាពាក្យសម្ដីរិះគន់និងលេបខាយរបស់ប្រជាពលរដ្ឋមួយចំនួនតែងតែលើកឡើងជារឿយៗធ្វើផ្លូវជាប់ជាប្រចាំគឺផ្លូវមិនមានគុណភាពមានអាយុកាលខ្លីងាយឆាប់ខូចសឹករិចរិលដែលឡែកផ្លូវនៅក្នុងរាជធានីភ្នំពេញវិញត្រូវបានជីកកកាយដាក់ប្រព័ន្ធលូរួចលុបវិញ
phần màn khai cõi mốc, chích qua chiệt mấy bằng cọp xài cáp, xài phlướng, nâng chích qua cho làng chọp chia bà chạm. Phía xong đây đi con ní có thlop ra bàn lúc này dụ ra mần trời hôn sáng lực làng phong đài. Phần mục rật hạ bí ba thlop bàn đã chia xâm nụ thá, muốn nâng chích thơ phơ cho làng bạp ní, hay ra vây bàn chia mần sắc xa ở bàn cho bà lúa, nâng cụp cho nông trôi chìa môn sấn. Chẳng ai cả đó chung vinh bánh hà ní lúc xôn chăn thol ở rộp mần trầy cửa xuống xa thịt nạc ca nâng đặc trình chún, bàn bình chạy tha chạp bì bè ní tứ, cửa xuống nâng bì nịt mơ bì côn đầm hiệp phơi chìa chồng bóng, đàm bầy chi viên bìa xâm đầy chồng ọ rì côn nếp bê gần lòng mốc, đại thà phơi nơi Campuchia thơ chọp chìa bà chạm. Bần tài lúc ông bìa níu đòi bà chìa bà rò tiền ó, trời chô rút thai ra xa nâng bà phơi ở bàn lỡ ប្រជាពលរដ្ឋមន្ត្រីចាក់ដីលើកផ្ទះរបស់ខ្លួនឲ្យខ្ពស់ជាងផ្លូវថ្នល់ហើយម្យ៉ាងវិញទៀតបញ្ហាគ្រោះទឹកជំនន់ក៏អាចធ្វើឲ្យផ្លូវងាយខូចផងដែរខ្លែកក្នុងឱកាសចុះពិនិត្យការដ្ឋានជួសជុលផ្លូវជាតិលេខ2កាលពីយប់ថ្ងៃទី1ខែសីហាលោកសុនចាន់ថុលមានប្រសាសន៍បន្តថាកន្លងមកបញ្ហាផ្លូវងាយឆាប់ខូចដោយសារតែរដ្ឋាភិបាលនៅមិនទាន់មានថវិកាផ្គត់ផ្គង់គ្រប់គ្រាន់ប្រើប្រាស់កៅស៊ូចាក់
ពនៃការសាងសង់ផ្លូវក៏ត្រូវដំឡើងទៅតាមកម្រិតស្តង់ដាប្រើប្រាស់ប្រភេទកៅស៊ូដែលមានតម្លៃថ្លៃក្រាស់និងមានអាយុកាលពី8ទៅ10ឆ្នាំជាក់ស្ដែងដូចជាផ្លូវជាតិលេខ2ផ្លូវជាតិលេខ3ផ្លូវជាតិលេខ6និងផ្លូវជាតិលេខ8ជាដើមខ្ញុំអត់ចង់ឮចោលទៅទៀតទេគេទីទៀនថាអត់មានប្រទេសណាធ្វើផ្លូវជាប់រហូតដូចកម្ពុជាយើងធ្វើថ្ងៃនេះមួយខែក្រោយក្រោយទៀតធ្វើបន្តទៀតហើយខ្ញុំធ្វើជាប់ដូចយើងខ្ញុំថារដ្ឋអភិបាលបានបញ្ញាចិត្តថាធ្វើផ្លូវឲ្យមាំតាមលក្ខណៈស្តង់ដារបច្ចេកទេសត្រឹមត្រូវអញ្ចឹងគឺរៀបចំហើយការរីកចម្រើនរបស់ប្រទេសជាតិយើងពីរដ្ឋាភិបាលយើងមានថវិកាយើងបដូរពីប្រភេទ DBSC ដែលមានអាយុ5ឆ្នាំទៅប្រភេទ AC ដែលអាចមានអាយុ10ឆ្នាំបានយើងកសាងផ្លូវថ្នល់ល្អយ៉ាងណាក៏ដោយបើមានក្រុមហ៊ុនដឹកជញ្ជូនឡានដឹកទំនិញដឹកលើកទម្ងន់កំណត់ដែលផ្លូវយើងធ្វើនេះក៏អាចឲ្យផ្លូវយើងចាប់ខូចរិចរិលបានដែរមួយទៀតបើមានទឹកជំនន់ក៏អាចឲ្យខូចផ្លូវដែរសូមបញ្ជាក់ថាក្រៅពីការពិនិត្យលើគុណភាពផ្លូវការអំពាវនាវឲ្យប្រជាពលរដ្ឋចូលរួមថែរក្សាលោករដ្ឋមន្ត្រីក្រសួងសាធារណការក៏បានប្រមានចាត់វិធានការរដ្ឋបាលផងដែរចំពោះមន្ត្រីនៅកន្លែងថ្លឹងរថយន្តដែលប្រព្រឹត្តអំពើពុករលួយតាមរយៈការអនុញ្ញាតឲ្យរថយន្តដឹកទំនិញលើចំណុះបើកបរលើផ្លូវថ្នល់ទាំងមិនបានថ្លឹងជាធ្នូនឹងការឲ្យប្រាក់យ៉ាងណាក៏ដោយគេនៅរងចាំមើលថាតើគុណភាពនៃការសាងសង់ផ្លូវក្រោមការដឹកនាំរបស់លោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនដែលជាអតីតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មរូបនេះនឹងមានប្រសិទ្ធភាពកម្រិតណាជាថ្មីម្ដងទៀតអាជ្ញាធរជាតិអប្សរាបានទុកឱកាសលើកចុងក្រោយឲ្យម្ចាស់សំណងខុសច្បាប់នៅតំបន់អង្គររុះរើសំណងចេញដោយខ្លួនឯងរហូតដល់ថ្ងៃទី9ខែសីហាឆ្នាំ2017នេះហើយផុតកាលប្រឆាំងដែលបានកំណត់គណៈកម្មការដឹកនាំនិងសម្របសម្រួលរបស់រដ្ឋបាលខេត្តសៀមរាបនិងអាជ្ញាធរអប្សរានឹងចុះអនុវត្តវិធានការរុះរើសំណងខុសច្បាប់ទាំងនេះតាមនីតិវិធីជាធរមានដោយពុំទទួលខុសត្រូវចំពោះរាល់ការខូចខាតឬក៏បាត់បង់សម្ភារៈសំណងនោះឡើយសេងបារាំងរាយការណ៍ព័ត៌មានបន្ថែមអញ្ញាធិជិតអប្សរានិងរដ្ឋបាលខេត្តសៀមរាបពញាពេលដល់ម្ចាស់សំណងខុសច្បាប់ដែលបានសាងសង់ក្នុងឧសៀនអង្គរក្នុងអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017និងសំណងខុសច្បាប់ផ្សេងទៀតរហូតដល់ថ្ងៃទី9ខែសីហាឆ្នាំ2017ជាកំហិតដើម្បីឲ្យម្ចាស់សំណងទាំងនោះចុះរុះរើដោយខ្លួនឯងជាមួយគ្នានេះអញ្ញាធិជិតអប្សរាក៏បានប្រមានជាថ្មីម្ដងទៀតថាប្រសិនបើម្ចាស់សំណងខុសច្បាប់ទាំងនោះនៅតែមិនចុះរុះរើដោយខ្លួនឯងទៀតនោះគណៈកម្មការដឹកនាំនិងសម្របសម្រួលរបស់រដ្ឋបាលខេត្តសៀមរាបនិងអាជ្ញាធរអប្សរានឹងចុះអនុវត្តវិធានការរុះរើសំណងខុសច្បាប់ទាំងនេះចាប់ពីថ្ងៃទី10ខែសីហាឆ្នាំ2017ដោយពុំទទួលខុសត្រូវចំពោះរាល់ការខូចខាតឬបាត់បង់សម្ភារៈសំណងនោះឡើយយ៉ាងណាក៏ដោយកន្លងមកអាជ្ញាធរជាតិអប្សរាធ្លាប់ចេញសេចក្តីជូនដំណឹងឲ្យម្ចាស់សំណងខុសច្បាប់ទាំងនោះចុះរុះរើដោយខ្លួនឯងម្ដងរួចហើយប៉ុន្តែរហូតមកទល់ពេលនេះម្ចាស់សំណងខុសច្បាប់មួយចំនួនធំនៅតែមិនមានការរុះរើចេញទៀតសូមបញ្ជាក់ថាសំណងខុសច្បាប់ដែលបានសង់ក្នុងតំបន់1និងតំបន់2នៃឧសៀនអង្គរក្នុងអំឡុងខែឧសភាកន្លងទៅនេះហើយសំណងខុសច្បាប់ទាំងនោះមានចំនួន532ករណីនេះបើតាមរបាយការណ៍របស់ក្រមការងារនាយកដ្ឋានសន្តិភាព
nâng xa hạt bộ tập bạc kàn nây ảnh nhỏ thô chít áp xa. Bọn mắn thường ngày, môn này cứ cựu tực châm nôn bàn nhuông nhì dàng khlăng tờ lực hạt mùi châm nôn nâng nông bà tế Campuchia, bị xe cứ khát bà vệ hiên nâng ở đó miền chảy. Hai chung vinh bà nhà hà ni bà gọt nà tha bà chìa bà rốt rực cả thân nạ đực nuông đầm nàng rò bọc luôn, xâm rạp xa vay rộng đầm nà xài. Cổng bà xa khôm sân cắt chìa ông ca đầm nàng bà chìa bà rốt khôn khôm sân cắt rò bọc luôn, nâng miên bê xa cạc căm bàm rạp phò bà giói tư tứ, nơi khôn khôm sân cắt rò bọc luôn. Ta khôn ông lông bê bà chìa bà rốt chụp ca lùm bạ đòi xa tức chùm nôn mê khôn chai sân cắt tớp chụp chân nọt thâm mấy, miên xa cạm ạp hiệp bạp ná. Ta cựu thực chùm nôn, nì, ai chìa vì nhìa xa xa lạ bóng mê khôn thâm mấy xâm rạp ca bó chân nọt thả chết nì bìl khang mục đại tế. Hai chùm vinh bò đà mình ní, nâng miên lùm ạch chú nơi khôn nông nì tì hẹt ca xâm khăn nì bìl bàn tạch tiệt. นิจกฐานประยุทธ์นั่งจึงงื้อฉลองกัมพูชีบันบัญเจอ้างเลือกในเฟซบุ๊กจะเพลการบอกลุ้นท่ากัมพูชีปุ่มตอนมินฉลองจึงงื้อประสายจุกในลายเตดับใบลมอัดจุนปอดมินปุ๊สได้ยิงสับกล้องโอดอมเนี่ยน้องเปียกกระซุ่งสุขาปิบาลบันเจอแท้กัมพูชีมันตอนมินจึงงื้อประสายทอมหาวันอันวันหรือให้ท่าประสายจุกการล้านในลายเตนี่ใบยงตามเฟซบุ๊กเพลการบอกนิจกฐานประยุทธ์นั่งจึงงื้อฉลองกัมพูชี ซับไซการปีละเงี้ยไทยตีมวยไทยใส่แฮชนำปีปอนด์ปรำปีตามการศึกษาสายเชียวระบอบในยุคกระแทมประโยชน์นั่งจมือฉลองรอเคืองแท้ขนมประเทศกัมพูชีเยิ้งในขนมระดับเพลี้ยงชีระดับได้เมนฉลองจมือประสายถมจานได้บังกอลางได้เมรุประสายลูกไล่สวรรค์บัญเจแท้โรคสัญญาจมือประสายบังกอลางได้จมือประสายโรมิ้นกรุนกระได้เลือกปีสามสิบปรำใบจดปรำองศาเซนึ่งมิ้นก็หรือชื่อก็หนึ่งการในทละอาจิบวัดเตอร์ฮอต ดังใบเชียบ้านจมือประสายยังกลัวปลาทนายมาจกกำดับผักตะไอบานจานเกินลุ่ยบานสกับสกอลกัดบรรทอยการหัดปราณโฮบาฮ่าสมบูชีบจีดจีบิเซฟวิตามินเซการปลาทนายพักเมียประสบเพียบสำลับเมรุกนิเตแทนแตงนอมออยสกับเพียบจดตรมนั่งมันเงี้ยเชียปีจมือประสายเด็ดพองบากาเชียบ้านใบทั้งไงเหมือนถูสารหรือวิวัตเตอร์จีฮอตคลังโซมันจึงเตอร์ปิกรูจมือจีมือกรูเป็ด ยังมีอัลซอร์สำหรับเชียบ้านสำหรับเมโรประสายบ้านชั่วตั้งมีฟลูปอดมีนบันไทมหรือดีแก้จมือกรนกระดาษชั้นขนมพุ่มขนมสลาหรือกันไลน์ทเวก้าส้มแตะตรงเตเล็กมวยปรำปอดมีนขนมโปรตีนพัฒนาจุ่มเป็นปิดพบลูกส้มสลับบิชูบิโยเอฟเอ็ม ปอดมีนอันตรจิต ยุทธีอเมริกรงหนึ่งเทวเตมิซิลฉลองทริปไอซีบีเอ็มในทั้งไงตีปีใส่หันนี่ในจุดล็อกมองประมาณดับปีหนึ่งมวยนิตีรำลองอัตริตเตอร์มองประมุ่ยหนึ่งมวยนิตีปรักมองในรถแคลิฟอร์เนียได้ไล่ในกัมพูชีไอตรงมองบนรัสเซียทั้งไงตีปีใส่หามนตรียุทธีอเมริกบันเจ้าท้าตีตังเทวเตคือในมูลฐานตบอากาศทันตะนุรถแคลิฟอร์เนียการเทวเตมิซิลฉลองทริปไอซีบีเอ็มระบอบอเมริกดับใบเพียงตัว ปีประสบเหตุปัจจุบันหนึ่งบัญเจปีการเตรียมคลุ้นภายในสภาวะหายตายผลมานิตีผลนอกบรรทบปีกระแข่งเจียงทวีแต่มิซิล ICBM ระบอบกี่ได้เจนาดักเอกระดอยอเมริกันนี่มันเม่นจีกาบัญเชกำหังหรือกอบบงกอบเพียบตันตั้งดัดนนามันเนี่ยเลยให้แผนการในการทวีแต่คือบารีบจำลังยูไคหมกให้ได้ จนบันเทอร์สิกรีทลายการมุ้ยชายตอบโลกโดนัทรัมได้บันริกุนคล้วนเปียปอนต่างการฝึกแต่มิสซิลระบอบกรีแข่งเชิงท่าปัญหากรีแข่งเชิงเหมือนเม่นเจียปัญหาระบอบประเทศมุ้ยเต้โดยชนะแต่งออกเนื้อเตลทวีกาจีมุ้ยเนื้อขนงการสวายรกดมนาสไลในขนงสิกรีทลายการนุชนกับบันเจจมโฮท่าเนื้อแต่จองเมียนต่ำเนตต่ำนงปฏิจกรรมละอ่อนหนึ่งอเมริกไทยก็เหมือนจองบัดบองกรีแข่งเชิงได้เจียสมปอนด์มัดจิตสนัดได้อมจันเรซ่ารีกาปอดมินนี่ ลูกตรัมบันบังฮอซาเลอประปอนทวิตเตอร์ทามีนกาเคาะจัดอย่างคลั่งจมปูเจนกรอยกริคังเชื่องทวิตเตอร์มิซิล ICBM เคาะจัดปลุกเจนหากมันบานจูร่วมอ่อยบานสักกั้มในขนงการเรียงกริคังเชื่องกรมอ่อยทวิตเตอร์มิซิลได้ออนตรัจีทามคอร์ดลูกตรัมบันกุมริมเจนพองได้ทาการมันยกจะตกดาตุบสกัดสกรรมอภิบรบกริคังเชื่องนี้ไอเดนทัวไอปะป๊อดอลเป็นในจักรรมรบประติเตียงปี ชายตอบตำแหน่งการเลือกรางระบบลูกตรัมกระทรวงการบริเตนบันจึงจะกระดิ่งทลายการบัญเจตาโกเรคังเชื่องมันแมนจิปัญหาระบบประเทศมุ่ยตีโดยชนะแต่งออกเนื้อเตลทัวการจึงมุ่ยเนื้อโครงการสวายโรคดำนอสไรสกเรทลายการทัวลางการปิดไงตีสามสิบมุ่ยใครกระดาบัญเจติดทาจนจองไอเป็นในจักรรมจึงมุ่ยสหรัฐอเมริกในแต่ดำเนินการละอ่อหายสันติเพียบระบบจันจึงมุ่ยอุปถัมภ์โกเรเนื้อแต่เรื่องมอม
ស្ថិតក្រោមរដ្ឋបាលរបស់លោកដូណាល់ត្រាំទំនាក់ទំនងពាណិជ្ជកម្មរវាងចិននិងអាមេរិកហាក់មានសន្ទុះសន្សំសន្សំឡើងវិញពលគឺភាគីទាំងពីរក៏បានប្រតិភ័យថ្មីនេះទើបតែព្រមព្រៀងគ្នាលើការនាំចិញ្ចឹមនាំចូលផលិតផលមួយចំនួនកិច្ចព្រមព្រៀងពាណិជ្ជកម្មថ្មីគឺចិននាំអង្គរចូលពីអាមេរិកលើកដំបូងខណៈចិនជួបកង្វះខាតខាងអង្គរដើម្បីផ្គត់ផ្គង់ក្នុងស្រុក នឹងមិនអាចពឹងពាក់ប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីដោយសារភាពប្រទាំងប្រទេសពីអតីតកាលមុនកិច្ចព្រមព្រៀងមួយនេះក្រសួងកសិកម្មអាមេរិកបានប្រកាសកិច្ចព្រមព្រៀងមួយដែលអនុញ្ញាតឲ្យអាមេរិកអាចនាំសាច់គោនិងឧស្ម័នធម្មជាតិចូលក្នុងទីផ្សារចិនផងដែរដូចនេះចិនពិតណាស់មិនចង់ឲ្យទំនាក់ទំនងពាណិជ្ជកម្មដែលទើបតែដោះពន្លកត្រូវខូចខាតនោះទេងាកមកទំនាក់ទំនងជាមួយនឹងកូរ៉េខាងជើងវិញចិនគឺជាសម្ព័ន្ធមិត្តជិ
ប៉ុន្តែត្បិតចិនជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងជើងប៉ុន្តែត្បិតចិនជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងជើងយ៉ាងណាក៏ដោយក៏ចិននៅតែខឹងសម្បាចំពោះការសាកល្បងនុយក្លេអ៊ែរនិងមីស៊ីលរបស់កូរ៉េខាងជើងដែរយ៉ាងណាចិនមិនអាចលេងដៃធ្ងន់លើកូរ៉េខាងជើងឡើយព្រោះមិត្តភាព សូមបញ្ជាក់ផងដែរថាកូរ៉េខាងជើងកាលពីថ្ងៃទី21/9បានធ្វើតេស្តមីស៊ីលឲ្យស៊ីបីអឹមហើយក៏បានប្រកាសពីភាពជោគជ័យនៅក្នុងការធ្វើតេស្តមីស៊ីលជាលើកទី2នេះផងដែរកូរ៉េខាងជើងបញ្ជាក់ម្ដងហើយម្ដងទៀតថាគ្រាប់មីស៊ីលប្រភេទនេះអាចបាញ់ទៅដល់ដែនដីគោលរបស់សហរដ្ឋអាមេរិកបានយ៉ាងណាក៏ដោយក្រុមអ្នកស្រាវជ្រាវបានរាយការណ៍កាលពីថ្ងៃច័ន្ទដោយផ្អែកលើវីដេអូនៃការធ្វើតេស្តមីស៊ីលថាកូរ៉េខាង
ទីក្រុងទីសចរបស់ថៃនៅក្នុងផែនការទិញស្រូវអង្គរប្រជាជនអ្នកស្រីក្រួនជាជនរងគ្រោះក្នុងរឿងនយោបាយប៉ុណ្ណោះពេញពេញលោកបាត់ជួនព័ត៌មាននេះ អតីតនាយករដ្ឋមន្ត្រីថៃអ្នកស្រីយ៉ាងលាក់ស៊ីណវត្រាបានថ្លែងទៀងទឹកភ្នែកនៅក្នុងសេចក្តីថ្លែងការណ៍ចុងក្រោយមួយទៅកាន់តុលាការក្រុងបាងកកនៅថ្ងៃទី1សីហានេះអ្នកស្រីអះអាងថាអ្នកស្រីពិតជាមិនបានប្រព្រឹត្តទង្វើគ្មានភាពស្មោះត្រង់ដោយការចោទប្រកាន់ឡើយក្នុងគម្រោងទិញស្រូវអង្គរប្រជាជនការចោទប្រកាន់លើអ្នកស្រីគឺជារឿងពាក់ព័ន្ធនយោបាយអ្នកស្រីជាជនរងគ្រោះក្នុងបញ្ហានយោបាយប៉ុណ្ណោះអ
ដែលជាមូលហេតុដែលខ្ញុំចង់ឲ្យអនុវត្តផែនការនេះផែនការទិញស្រូវអង្គរជាផែនការស្មោះត្រង់និងត្រឹមត្រូវ ទូឡាការកំពូលថៃបានកំណត់យកថ្ងៃទី23ព្រះខែសាលក្រមអ្នកស្រីយេងលាក់ស៊ីនវត្រាជាប់ចោតពីបទធ្វើឲ្យខាតបង់ប្រាក់រាប់ពាន់លានដុល្លារនៅក្នុងគម្រោងទិញស្រូវអង្គរប្រជាជននិស្ស័យយេងលាក់ត្រូវបានកងទ័ពធ្វើរដ្ឋប្រហារទម្លាក់ចេញពីដំណែងនាយករដ្ឋមន្ត្រីកាលពីខែឧសភាឆ្នាំ2014អ្នកស្រីត្រូវប្រឈមទៅនឹងការជាប់ពន្ធនាគារ10ឆ្នាំប្រសិនបើរកឃើញកំហុសថាបានប្រព្រឹត្តអំពើពុករលួយនៅក្នុងគម្រោងនេះមែន សវនកាកាត់ក្តីបានដំណើរការ15ខែមកហើយប៉ុន្តែមិនទាន់ដាច់ស្រេចទេទាំងអ្នកស្រីយិងលាក់និងគណៈបកភឿថៃរបស់អ្នកស្រីចាត់ទុកដំណើរការកាត់ក្តីមានពាក់ព័ន្ធរឿងនយោបាយក្នុងបំណងកាត់ផ្តាច់និងលុបបំបាត់ប្រជាប្រិយភាពត្រកូលស៊ីនវត្រាដែលរំពឹងថាអាចនឹងឈ្នះគ្រប់ការបោះឆ្នោតតាំងពីឆ្នាំ2001 បងប្រុសរបស់អ្នកស្រីគឺលោកថាក់ស៊ីនស៊ីនវត្រាជាអ្នកបង្ហាញពីគម្រោងទិញស្រូវអង្គរមុនគេមុនលោកត្រូវយោធាធ្វើរដ្ឋប្រហារទម្លាក់ចេញពីដំណែងនាយករដ្ឋមន្ត្រីក្នុងឆ្នាំ2006បន្ទុកបីជាអ្នកស្រីយិងលាក់ស៊ីនវត្រាជាប់ជំពាក់ជំពិននឹងរឿងអាស្រូវពុករលួយនេះក្តីក៏ប៉ុន្តែសំទុះគ្រប់គ្រងអ្នកស្រីនៅតែមានអ្នកគ្រប់គ្រងរាប់រយនាក់បដិសេធការចោទប្រកាន់របស់របបយោធាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីប្
បន្ទាប់ពីមានការចោទប្រកាន់ពីសភានីតិកម្មតែងតាំងដោយរបបយោធាក្នុងឆ្នាំ2015ការចោទប្រកាន់ក៏ប៉ះពាល់ដល់សិទ្ធិធ្វើនយោបាយដែរគឺហាមមិនឲ្យឈានជើងចូលឆាកនយោបាយរយៈពេល5ឆ្នាំនៅឯប្រទេសរុស្ស៊ីមានហេតុការណ៍បាញ់ប្រហារមួយបានកើតឡើងនៅក្នុងតុលាការក្រុងមូស្គូប្រទេសរុស្ស៊ីសម្លាប់មនុស្ស4នាក់នេះបើតាមការបញ្ជាក់ពីមេធាវីកាពីក្តីការបាញ់ប្រហារបានកើតឡើងនៅក្នុងអាគារតុលាការតែម្ដងខណៈដែលមានជនសង្ស័យ11នាក់កំពុងតែចូលបង្ហាញខ្លួនក្នុងនោះគឺមាន4នាក់ត្រូវបានសម្លាប់ទីភ្នាក់ងារសារព័ត៌មាន
TASF bàn chọc sai tha, cả tù áo vốt cắt lăng bằng tòa bì miên cồng chôn song sai tù tới chọi dọc cầm phương khlây bì xoắn tích sọc tà la cá, nâng phía dìm chạp mà nốt vừa chia chậm lập khả măng. Ông ta sẽ đáp cam vị thịp sai bỏ đồ mít dịp bê lùi mau rồi bỏ vật chụp bà dù tòa tài tiết ní lùng nè nâng bàn sẽ đáp nè tì hạt ca xâm khăn riêp trong chùn đời sao vị xál. Vị xá lực lăng âm bí cụ tực chùm nôn chân năm ní ai chia vị nhiệt xa xa lạ bóng mê khôm chào xứng cặp thầm mây đại tế. Nâng bàn tòa mốc cư chia nè tì vị phía bà tạc ơn đã chết riêp trong chùn đời bánh phến lực lăng âm bí bóng bà ôn cổ rê tiền bí bất chia mình ách vâng một rùm rùa chì mùi khỉa bàn mên rì chân ná. Bà khuyông đấng, khuyông phái ai nẹ đấng. Bà khuyông dùl, khuyông phân dùl ai nẹ dùl. Khuyông cứ vịt sụ vi dô FM. Hạt ca xâm khẳng. Đội lục địa ban chỉ được một hai phần mắn thay ngày một nít cứ cứ tập chậm nôn ban nhôm như dạng khăng từ lực hạt mùi chậm nuốt không bờ tây campuchia chỉ bị sai cứ hạt bèo vị hiên đang ở đò miền tây chung vinh ban nhà hàng này bạc cọt nát tha bạc chi bạc rót từ cả thân đặc nuốt đầm nang rồi bọc luôn sầm rập sai rốt đầm nong sài cầm bạc sa khum sừng cắt chi ông ca đầm nang bạc chi bạc rót không khum sừng cắt rồi bọc luôn nừng miên pe sạ cắm bầm ra phal bạc chi tu tới nơi không khum sừng cắt rồi bọc luôn tá không ông lồng pe bạc chi bạc rót chụp cả lủng bã đòi xa tất chậm nuốt mê khum chai sừng cắt tớp tại chốt chân áp thamấy, miễn sẽ cảm ạp hiệp bạp ná, ta cụ tức chùm đồn ní ai chìa vinh xa xa là bọn mê khôn thamấy xâm rạp cả bọn chân áp thả chiết nếp biệt kháng mục đại tế. Tỏ tên ít xô mà chính đạp kệch xâm phía, rồi viên sao vì sao nâng lục hòn phị tú chi nẹ vị phía xung cung. Ba xông chẳng biết xuống lục hòn phị tú bởi. Vâng. Xông bạch chạy lúc này nếu phong này thang lục hòn phị tú cứ chi nẹ tam đàn sở thàn là ca xung cung có đồ chi nẹ vị phía ở vây khám mê rụ bởi. Bà khánh tha được dạy phê bởi màn thang ngày môn ní ở bánh hà cụ tức chùm nôn cư miên ca can lang khăn mềm tên từ lực hạt mùi chùm nôn. Chị bà xe nút cư từ lực hạt bà bì hía cơ đồ chì hạt ở đò miền chày. Hay bà nì dây ổng bì bánh hà cụ thông mệt chít tức chùm nôn ní. Bà khánh tha bà chì bà rốt trời ca đồng nàng rồi bọc luôn nà ta mù lật hàn đồ chì mê khum cơ đồ chì bà thiên phung mệt chít đám đám bây chùi xùm rùa từ lực bánh hà nè ca lũng bạ rồi bọc phụ kì. Hình chân hay trong chùm dịp xua lúc thả ta rồi hôn một tuần phí ní, tam ca sẵn kết khứng ta sẵn cảm một phiêu rồi bỏ mê khung cho sẵn cắt đài tớp tài chọp chân áo và một phí cổ bởi cơ nạp bạc đài chọp chân áo tình ổn nâng ta và miên sẵn cảm một phiêu bài nạ đài tẹo tôn chùm mùi nâng bánh hà tức chùm nôn đi bạn. Ờ, không, tam tất khiêm bán tam đàn mơ mơ chùm nôn đài tam tất đó mình đến thả quan sẵn cảm này. Mình khơi quát cho ta chùi dịp bỏ rõ đài có sẵn cùng tầm miên tức chùm nôn nâng khơi nhà chọp tràn đài bản tác. Thôi đây trong khăn cứ là cái lại nào để nhận phá phục khá nên quan âm nhận là tập tiết nông ca chùi để mà. Và còn là chùi chứ cũng nợ tay nông ca chuẩn bị sử dụng đọc ấy. Nên bây giờ quan là trên cái lại xe như thế nhá. Thân ta ca bắt đầu, ca bắt đầu được dịp xong và đã tuân khiên này đã qua trao ca trăm bạch nhắn cùng khơi ta. Quan là tôi cho vô là bài ca mà chẳng luôn hay mà phê là quan là xong tập khăn nạ lơ nên cứ dừng đánh cái thầm này không nên quan trao ta. ตามประเทศก็เท่าแต่มีการผ่าตัดก็เท่าแต่มีในการคุมจึงเรื่องเกี่ยวกับมีความเป็นไปได้ในใบจุยในการเงินต่างๆนะซึ่งตามประเทศก็เท่าสนาเท่าทางอังกฤษแต่ก็จะตกตัวลงคือแรงสูงนั่นดังนั้นปัจจัยใดเกี่ยวกับรองมองนี่คือการมันเป็นแต่ก็จะการไม่ก็จบก็ได้ดังนั้นการผ่ามีความเป็นไปได้ในใบจุยกับความเป็นไปได้ก่อนเป็นเรื่องก่อน แต่ลูกสังเกตคืนท่าตาวิมีนเพียบลมบ้าก็โดยเชียงยี่สุบบ้านนัดได้รูปเวียงเมคุมชาวสังกัดได้กอดชอบชนาวทำไมได้โมกีกันอ่ะปะซิมเซนคดีนุบันแต่ช่วงสังเกตเคยจะแสดงแต่มาลองคือยงเมื่อเคยท่าเนื้อสมเด็จการอาลังตาลางก็ได้โดยเชื่อที่ห้องทำเมคุมที่มุ้ยคือเมคุมจ่าได้กอดนักนงกันอ่ะปะกำนาทั้งกอดกอดชนาวที่มุ้ยที่ปี ในคมทำไมแต่มองพิจารณาปัจจัยในกอดเตอร์แต่ชอบชนะนั้นเมื่อเต้ากอดดูที่เหมือนตอนเปิดการเอ่อที่จุดบ้านอย่างนี้เต้าจะเรียนการที่มุ้ยหนึ่งเมื่อเคยจะเรียนการเรื่องไอ้ปีนั้นคือทากอดเปิดการเรียนนั้นหาไปดูที่ไปทักกระจายอย่างนี้เดียดไอ้เหมือนเต้าจะเรียนการแต่การเนี่ยรอมาได้ให้เป็นใต้ที่ตู้เต้าเป็นเมื่อเคยทาเหมือนเต้าจะจองเอาในคมไอ้ คมเมืองเมืองคมจ่าแต่มองพิจารณาปะมวยกันนายมวยกันนายก็ตัวตัวเงี้ยนั่งดูตราแต่ยังช่วยอย่างไม่หนักดักนอมทางเดินนั่งคือก็เราเราไม่ได้ยังเหมือนกันคือก็เหมือนเราเรียกเหมือนกันตามเราแต่หนักเลยเรียนเราเนี้ยก็เนื้อหาตามที่เต้าเจียวเบอร์มุกในเรื่องจอมทางนั้นให้บางทีตัวเอาต่างกองทางนี้ตัวกระจายนี้ดูที่เหมือนเต้าสิ่งบ้านนี้บ้าง
បាទលោកហងពីទូមួយទៀតតើសម្រាប់បញ្ហាគ្រោះទឹកចំនួននេះពេលនេះអាចជាវិញ្ញាសាសាក់លបងទៅលើមេឃុំចៅសង្កាត់ដែលជាប់ឆ្នោតថ្មីហ្នឹងសម្រាប់ឈានទៅដល់ការបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំ2018ដែរទេបាទបាទបាទអរគុណខ្ញុំយល់ឃើញថានេះជាវិញ្ញាសាសាក់លបងមួយដែរហើយយើងមើលប្រសិទ្ធភាពរវាងបកកម្មអំណាចនិងបកមិនទាន់កម្មអំណាចហ្នឹងគឺប៉ុន្តែគាត់នៅសម្រាប់មូលដ្ឋានមែនប៉ុន្តែយើងឃើញថាយ៉ាងយ៉ាងដែរដោយសារតែមេឃុំចាស់ចាស់មួយចំនួនដែលគាត់ធ្លាប់ទៅជប៉ុនគាត់ធ្លាប់តែមិនទៅអើពើចំពោះរឿងប្រជាជាតិជាប្រមហ្នឹងគាត់បែរជាមកប្រឡងជើងខ្លាំងហ្នឹងឥឡូវហ្នឹងបាទប្រឡងជើងងាយអញ្ចឹងណាបាទអញ្ចឹងវិញ្ញាសាតលបងលើកនេះខ្ញុំយល់ឃើញថាមានប្រតិបត្តិច្រើនក៏ប៉ុន្តែតាមដែលខ្ញុំកង្វល់គឺថានៅតែមានការរើសអើងនៅតែយើងខ្វះគុណធានច្រើនទៀតក្នុងការជួយប្រជាពលរដ្ឋណាអញ្ចឹងវិញ្ញាសាតលបងលើកនេះខ្ញុំយល់ឃើញថាមើលទៅគឺមានការប្រកួតប្រជែងវាខ្លាំងជាងមុនឆ្ងាយបើយើងនិយាយទៀតហ្នឹងថា2 3ដងក៏ប៉ុន្តែវានៅតែមានគេហៅថាកម្រិតមួយគឺគាត់ប្រើអង្គទី1មេគុំចាស់ហ្នឹងគាត់ប្រើអង្គចំពោះមេគុំថ្មីហើយគាត់ប្រើអង្គចំពោះប្រជាពលរដ្ឋណាដែលថាបោះឆ្នោតឲ្យមេគុំថ្មីគាត់ប្រើអង្គទាំងអ្នកបោះឆ្នោតឲ្យទៀតអានេះជារឿងបញ្ហាមួយដែលខ្ញុំមិនឃើញថានៅតែមានការប្រជែងគ្នាឡើងបាទបាទអ្វីទៅដែលជាដំណោះស្រាយដើម្បីឲ្យវាមានភាពល្អប្រសើរទាំងអស់គ្នាទាំងជាប្រយោជន៍ក៏ដូចជាថ្នាក់ដឹកនាំខាងគុំសង្កាត់ហ្នឹងបាទបាទខ្ញុំមើលឃើញថាថ្នាក់ដឹកនាំលើលើហ្នឹងគឺថាគាត់មានអតិពលខ្លាំងដូចខ្ញុំបានលើកឡើងពីខាងមុនអញ្ចឹងប៉ុន្តែថ្នាក់ដឹកនាំលើកទូកពួនហ្នឹងគាត់មានការទៅរើគ្នាក៏ប្រើវប្បធម៌សន្តិភាពក្នុងការធ្វើការប្រតិបត្តិជាមួយគ្នាថាប្រតិបត្តិការមួយគ្នាហ្នឹងខ្ញុំដូចឃើញថានឹងធ្វើឲ្យចាក់ក្រមហ្នឹងក៏គាត់អាចមើលមុខគ្នាចំណែទី1ទី2មេឃុំថ្មីនិងមេឃុំចាស់ហ្នឹងគួរតែព្យាយាមក្នុងការស្វែងយល់គ្នាទៅវិញទៅមកក្នុងនាមជាអ្នកដែលស្គាល់ឆ្នោតដូចគ្នាហើយគាត់ធ្វើកិច្ចការងារមួយគ្នាទៅហើយទី3គឺគាត់ត្រូវតែព្យាយាមនៅក្នុងការប្រមូលឲ្យបានព័ត៌មានពីផលកោសាទពីប្រជាពលរដ្ឋទាំងអស់ហ្នឹងមកធ្វើការព្រៀបធៀបគ្នាវិញមានន័យថាបាទសិនគឺគាត់ប្រឡងមកជ័យនេះក៏មិនតែប្រឡងមកជ័យនៅលើសមរភូមិជាតិបតៃដែលប្រះចាអំពីការប្រើអំណាចមួយដែលហៅថាគាត់ធ្លាប់តែកន្លងមកគាត់រៀនថាបដិការអញ្ចឹងណាអញ្ចឹងគាត់បានមកសិក្សាពីជាតិទៅវិញទៅមកវិញប្រកបដោយការយល់ចិត្តបាក់ហើយទាំងជំនការជាតិនិងជាតិនិងជំនការតាមមូលដ្ឋានហ្នឹងគាត់ត្រូវតែធ្វើកិច្ចការជាមួយគ្នាឲ្យបានរលូនហើយបាទជាទីនៅការរាងបាទបាទអរគុណច្រើនលោកហងពីទូដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសជូនដល់វិទ្យុវិយោតាក់ទងជាមួយនឹងសកម្មភាពរបស់មេឃុំចៅសង្កាត់ដែលទើបតែជាប់ឆ្នោតថ្មីថាតើក្នុងបញ្ហានៃការប្រជាពលរដ្ឋគាត់ជួបទៅនឹងបញ្ហាគ្រោះទឹកចំនួននេះពួកគាត់មានសកម្មភាពបែបណាហើយថាតើសម្រាប់គ្រោះធម្មជាតិគ្រោះទឹកចំនួននេះអាចជាវិញ្ញាសាសាក់លបងចំពោះពួកគាត់សម្រាប់ការឈានទៅដល់ការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ដែរឬទេបាទអរគុណច្រើនលោកហងពីទូសូមជម្រាបលាបាទបាទអរគុណមកព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VOA FM ព័ត៌មានឈានមុខនាទីវិភាគព្រឹត្តិការណ៍អន្តរជាតិចាប់តាំងពីបញ្ចប់សង្គ្រាមបែងចែកទឹកដីឆ្នាំ1950-1953កូរ៉េខាងជើងនិងកូរ៉េខាងត្បូងត្បិតថាបញ្ឈប់ការប្រយុទ្ធគ្នាក៏ប៉ុន្តែសង្គ្រាមដោយពាក្យសម្ដីសង្គ្រាមដោយប្រយោលកើតឡើងជាញឹកញាប់នោះគឺកូរ៉េខាងជើងបានធ្វើតេស្តមីស៊ីលនិងអាវុធនុយក្លេអ៊ែរជាបន្តបន្ទាប់ឌឺដងដាក់ការធ្វើសម្ពាធរួមគ្នារវាងកូរ៉េខាងត្បូងជាមួយអាមេរិករីឯកូរ៉េខាងត្បូងក៏បានត្រឹមផ្ញើសារថ្កោលទោសទៅវិញអន្តរជាតិធ្លាប់ជួយជំរុញឲ្យមានការបង្រួបបង្រួមឡើងវិញដែរពិសេសប្រជាជនដែលនៅមានជីវិតពីសម័យសង្គ្រាមបានទទូចឲ្យផ្សះផ្សាជាកូរ៉េតែមួយប៉ុន្តែគោលបំណងនេះគ្មានលទ្ធផលទេសូម្បីតែការជួបពិភាក្សាដោះស្រាយភាពតានតឹងនៅលើឧបទ្វីបកូរ៉េក៏មានតិចតួចបំផុតចុះទម្រាំឲ្យបង្រួបបង្រួមគ្នាវិញនោះតើបងប្អូនកូរ៉េទាំងពីរពិតជាត្រូវបែកគ្នារហូតឬយ៉ាងណាយើងស្ដាប់វិភាគព្រឹត្តិការណ៍អន្តរជាតិរៀបចំជូនដោយពេញភេងសូមជម្រាបសួរលោកអាមន្រាបាទបាទជម្រាបសួរ
បាទសូមបញ្ជាក់ទៅដល់បងប្អូនអ្នកស្ដាប់ថាលោកអាមនរាជាអ្នកស្រាវជ្រាវខាងអវិជ្ជាសាស្ត្រនយោបាយហើយលោកក៏ជាអ្នកតាមដាននៅស្ថានភាពអន្តរជាតិអាមេរិកផងដែរនៅក្នុងនាទីវិភាគព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងមកចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងរឿងរ៉ាវរវាងបងប្អូនកូរ៉េទាំងពីរដោយយើងឃើញថាអាមេរិកាថ្មីៗនេះមានការឡើងកម្ដៅនៅក្នុងនេះជាថ្មីម្ដងទៀតបាទហើយយើងនឹងសាកសួរពាក់ព័ន្ធទ
chiến ở cả bạch bạc nia đó bạch cho bạn thì bạn xong chuyện. ហើយក៏រ៉េទាំងពីរក៏ដូចជាមានការជួយរុញច្រានពីសម្ព័ន្ធមិត្តអមជំនួនដែរឲ្យងាកមកចាប់ដៃបង្រួបបង្រួមគ្នាវិញប៉ុន្តែហាក់គ្មានលទ្ធផលទេអញ្ចឹងថាតើអ្វីដែលជាឧបសគ្គរារាំងធំបំផុតដែលធ្វើឲ្យកូរ៉េទាំងពីរមិនអាចងាកមករួមគ្នាវិញបាននោះបាទ ហើយចរន្តនេះទៀតដែលធ្វើឲ្យអន្តរជាតិមានការពិបាកនឹងស្ទង់ថាត្រូវធ្វើ
ដោយយើងឃើញថាបច្ចុប្បន្នប្រទេសទាំងពីរមិនទាន់រកឃើញនៅចំណុចរួមនៅឡើយអញ្ចឹងទេធ្វើឲ្យស្ថានភាពនៅលើឧបទ្វីបកូរ៉េនឹងហាក់កដៅកគុកតែម្ដងគូផ្សំជាមួយនឹងមានការជួលលោកដៃពីខាងប្រទេសជាសម្ព័ន្ធអាមេរិករៀងខ្លួនទៀតដូច្នេះចំពោះហេតុការណ៍ដែលកើតឡើងនៅពេលបច្ចុប្បន្នថាតើអ្វីជាមូលដ្ឋានគ្រឹះសំខាន់អ្វីគឺជាកត្តាចាំបាច់ដែលភាគីទាំងពីរគឺទាំងកូរ៉េខាងជើងនិងខាងត្បូងត្រូវតែប្រកា
លោកអែមនារ៉ាដែលបានចំណាយពេលចូលរួមនៅក្នុងនាទីវិភាគព្រឹត្តិការណ៍រាជរបស់វិទ្យុវិយោនៅថ្ងៃនេះអរគុណជំរាបលាបាទលោកអ្នកស្ដាប់ជាទីគោរពកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោបានឈានចូលដល់ទីបញ្ចប់ហើយខណៈនេះវត្តមាននាងខ្ញុំអ៊ុនសុកឡាជាអ្នករៀបចំកម្មវិធីផ្សាយសូមអរគុណនិងសូមជំរាបលា